សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំឃើញបងប្អូនយើងអឺលូរទមច្រើនមែនទែនថានៅលើ Facebook ឥឡូវវាបាត់អឺវាបាត់អឺ story លើ Facebook ឥឡូវវាបាត់ភាសាខ្មែរបាត់អក្សរបាត់បាត់ចម្រៀងខ្មែរអស់លីងមានតែចម្រៀងបរទេសនេះឧទាហរណ៍ដូចនេះនេះសិតតែចម្រៀងបរទេសអញ្ចឹងសិតចម្រៀងបរទេសអញ្ចឹងដល់អញ្ចឹងចង់ឲ្យអឺចង់ផុសដាក់បទចម្រៀងខ្មែរហ្នឹងហើយតែថាធ្វើធ្វើមិនដេច ខ្ញុំមានវីដេអូនេះមួយគឺចែករំលែកបងប្អូនដើម្បីអឺបងប្អូនណាចង់បានអឺ story ឬរូបភាពអីដាក់បទចម្រៀងបងប្អូនអាចប្រើវិធីនេះគឺដាក់បទចម្រៀងបានដូចគ្នាបទចម្រៀងខ្មែរបងប្អូននិយាយបញ្ជាក់បទចម្រៀងខ្មែរហ្នឹងហើយ OK តោះមើលទាំងអស់គ្នាតើធ្វើដោយវិធីណាបងប្អូនទីមួយបងប្អូនលើកទូរស័ព្ទយើងមកនេះយកទូរស័ព្ទយើងមកហើយបងប្អូនចុចលើ Facebook យើងមកហ្នឹងហើយចុចលើ Facebook យើងមកអាប្រើលើ Facebook យើងមក OK មកដល់ចូល Facebook យើងហើយបងប្អូនមកមើលខាងលើនេះមកមើលនេះពាក្យ search ខាងលើនេះនេះរូបកងចក្រហ្នឹងរូបរូបវងមូលវ៉ែនតាហ្នឹងហ្នឹងហើយបងប្អូនប៉ះលើនឹងមកឬហើយបងប្អូនត្រូវការបទចម្រៀងខ្មែរមែនទេហ្នឹងហើយបងប្អូនវាយពាក្យថាចម្រៀងខ្មែរមកចម្រៀងខ្មែររួច search រកមកហ្នឹងហើយ search រកមកនេះ search បទចម្រៀងហើយបងប្អូនអូសខាងក្រោមនេះមកនេះបើបងប្អូនចង់ផុស reel ឬ story បងប្អូនចុចចូលឲ្យនឹងមកចូលព្រឹត្តិការណ៍ក៏បានចូលក្រុមមនុស្សទំព័រក៏បានហ្នឹងហើយសាកមើលទំព័រទំព័រសាកមើល reel នេះឃើញសិតបទចម្រៀងនេះជាបទចម្រៀងខ្មែរទាំងអស់បងប្អូនហ្នឹងហ៎បងប្អូនឃើញបទចម្រៀងខ្មែរទាំងអស់នៅលើអឺស្ដាប់មើលទៅហ្នឹងហើយតើបទណាដែលយើងពេញចិត្តយើងចាប់បទនឹងស្ដាប់ទៅឥឡូវខ្ញុំមើលបទ ចាញ់អ្នកអ្នកក្រោយមិនស្ដាយឡើយ ឥឡូវខ្ញុំចង់បានបទនេះមួយអញ្ចឹងឧទាហរណ៍ចង់បានបទនេះមួយនេះបទមិញបទចម្រៀងមិញនេះកន្លែងនេះហ្នឹងហើយបងប្អូនគ្រាន់តែចុច select លើវាមកហ្នឹង select លើវាមក កាន់បងខ្លះបានទេ អញ្ចឹងហើយអឺបងប្អូនមកចុចលើប៊ូតុង share ណានេះប៊ូតុង share នេះឃើញទេហ្នឹងហើយប៉ះលើនឹងមកខៃឡងបងប្អូនមើលមិនឃើញហ្នឹងហើយប៉ះលើនឹងមកប៉ះលើប៊ូតុង share នឹងមក OK ប៉ះនឹងពឹបបងប្អូននឹងឃើញកន្លែង share ហើយនេះខាងក្រោមនេះអីយ៉ាហ្នឹងហើយខាងក្រោមនេះ OK បងប្អូនអូទៅនេះក៏បាននេះក៏បានតែបងប្អូនសម្លឹងមកមើលខាងនេះវិញណានេះបងប្អូនឃើញទេគេដាក់អឺរឿងទាំងអស់នេះរឿងរបស់អ្នកហ្នឹងហើយប៉ះលើនឹងមកប៉ះលើនឹងមួយមកវីដេអូហ្នឹងវានឹងនាំទៅឲ្យយើងចែករំលែកបន្តហើយឃើញទេ មិនស្ដាយឡើយឲ្យគេថែស្នួន វាឲ្យបងប្អូនមកចុចលើនេះ មានបង ចុចលើនេះនេះចុចលើ sticker នេះមកយកបងប្អូនរើសរូបភាពមកនេះ ចាញ់អ្នកក្រោយ នេះរើសរូបភាពមក មិនស្ដាយឡើយ ឥឡូវយើងដាក់រូបភាពយើងមកឧទាហរណ៍ថាខ្ញុំដាក់រូបភាពនេះ សុំត្រឹមមានបងម្ យើង នាក់ ដាក់រូបភាពនេះយើងទាញរូបភាពយើងឲ្យពេញនឹងមកនេះឲ្យពេញរូបត្រង់នឹងមកនេះហើយយើងចុចចែករំលែកមកនេះ ចាញ់អ្នកក្រោយ ចុចយកចែករំលែកមក ស្ដាយឡើយឲ្យគេថែស្នួន ដល់អញ្ចឹងយើងបានបទចម្រៀងនឹងហើយហើយរូបភាពរបស់យើងហើយ មានបងម្នាក់ បងឃើញទេនេះហើយសម្រាប់ដែលបងប្អូនពិបាករកផ្លេចផុស OK ឥឡូវខ្ញុំបានផុសមួយហើយខ្ញុំទៅតាមមើលអឺដូចយើងផុសមិញនេះ OK